ពួកឯងអ្នកណាខ្លោដែលពួននៅក្នុងព្រៃឆាប់ចេញអស់មកតាប់ហើយបោកជាគៀមទៅកូនយើងជាត្រីណាបងប្រុសស្រីខ្លាំងទៀតវាមិនមែនជារឿងរបស់ញ៉ៃទេណែៗអេអេជួយជូនខ្ញុំទៅកន្លែងប៉ាបាក់ខ្លួនបានទេប៉ាឡើងទៅភ្នំពេញលើកនេះប៉ានឹងមិនផ្សាយពីចោលទាំងអូទាំងកូនចិត្តខ្មៅដូចគ្នាពួកវាប្រាប់ថាយកលុយនេះដាក់ក្នុងធុងសំរាមហើយធ្វើយ៉ាងណាដូចសំរាមនោះថាយកមកទៅអីបើអ្នកនាងនៅតែអញ្ចឹងឲ្យពួកខ្ញុំចាប់អ្នកនាងចូលក្នុងផ្ទះតែនិយាយសារនឹងផងណាទៅអីឡើយទៅធ្វើការឲ្យពិតជាធ្វើការគាត់ឈន់កូនយើងវិញអញ្ចឹងមែនខ្ញុំគាត់តាមយល់ទឹកពីរឿងខ្លះទៅឯងអស់ចាស់ទៅហ៎កែអញ្ចឹងតាបានមកដល់ឥឡូវនេះរត់ទៅសុខសាន្តគេមួយគ្នាហ្នឹងគាត់ណានិយាយហ្នឹងមានហើយចាំបងទៅបោះក្រោបតាមតាមនេះគាត់ចាំណាណាណាមកគាត់ទៀតនេះខ្ញុំមកផ្អមម្ល៉េះមកសម្រាប់អូនគាត់ខ្លាចគាត់តែចាំពួកយើងម៉ាក់គាត់ទៅណាចាំគាត់ឯណាម៉ាក់ណាមិនតែមនុស្សស្រីជាស្រឡាញ់ស្កាស្រឡាញ់តែចុះឯងស្រីអីដែរ